Chào mừngបងប្អូននាងខ្ញុំមិនដែលឃើញទេផ្កាសាគុរ៉ានាងខ្ញុំមានពណ៌បៃតងផ្កាឈូកកដាលនេះទឹមតែចេញមកហើយណាដំបូងឡើយគឺពណ៌បៃតងសុទ្ធហ្មងចាប់ប្លែកខុសគេខុសឯងនាងខ្ញុំអត់ដែលឃើញចាជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយទេបងប្អូនថ្ងៃនេះអញ្ជើញបងប្អូនមកទស្សនាផ្កាទូលីបនៅសួនផ្កានាងខ្ញុំម្ដងចាយើងដើរលេងក្នុងសួនទាំងអស់គ្នាហើយនេះគឺជាផ្កាទូលីបដែលនាងខ្ញុំបានដាំហើយរីកនៅក្នុងខែ5ណាចាផ្កាទូលីបនេះរីកឥឡូវនេះគឺអាកាសធាតុ14-15អង្សាបងប្អូនរៀងត្រជាក់ដែរថ្ងៃខ្លះទៅមានថ្ងៃបាន18អង្សាដែរហើយផ្ការីកស្រស់ស្អាតពេញសួនណានាងខ្ញុំដាំផ្កានេះគិតទៅ6ខែបងប្អូនខែ11ចាខែ11 12យើងដាក់មើមវាកប់ចោលនៅក្នុងដីបងប្អូនយើងដាំកាន់តែញឹកកាន់តែដុះមកចេញផ្កាស្អាតហើយនេះគឺជាសួននៅចំហៀងផ្ទះរបស់នាងខ្ញុំចាមានសួនតូចមួយអញ្ចឹងឯងនាងខ្ញុំហើយនឹងស្វាមីនាងខ្ញុំនឹងចូលចិត្តផ្កាគ្រប់ប្រភេទចាឲ្យទៅកន្លែងលក់ផ្កាហ្នឹងគឺដឹងតែទិញមកហើយចាផ្កានេះមួយចំនួនគឺរីកខុសគ្នាកន្លះខែទៅមួយខែមានពូជផ្សេងគ្នាហើយនាងខ្ញុំអាសាធ្វើវីដេអូអំពីផ្ការីកព្រោះអីផ្កាទាំងអស់គេរីកតាមខែរបស់គេមានពូជផ្កាផ្សេងចាផ្កាពណ៌សនេះវិញគឺដាំអត់ជាប់ដីទេបងប្អូនគេដាំធ្វើប៊ុនសៃអញ្ចឹងប៊ុនសៃគឺគេដាំដើមឲ្យតូចហើយគេដាក់ក្នុងផើងតប៉ែតណាឬវាអត់ចាក់ទៅជ្រៅទេពេលខែត្រជាក់ខ្លាំងគឺវាជ្រុះស្លឹកអស់លីងហ្មងបងប្អូនទឹមតលាស់ស្លឹកមកខៀវខ្ចីខែ5នឹងឯងហើយផ្កាទូលីបចាផ្កាពណ៌ស្វាយទូចនេះដូចតាពាំងបាយជូរអញ្ចឹងហើយមួយនេះវិញពណ៌ស្វាយដែរឆ្នាំនេះនាងខ្ញុំចាប់អារម្មណ៍ផ្កាពណ៌ស្វាយអញ្ចឹងដាក់ដាំឲ្យតែឃើញពណ៌ស្វាយហ្នឹងគឺទិញមកហើយនៅផ្ទះនាងខ្ញុំមានសម្លេងចាបយំណាមើលទៅធម្មជាតិស្រស់ស្រាយចាប់ផ្ដើមចូលដល់ខែក្តៅលើហើយចាខែក្តៅខែក្រោយចាខែ6ខែ7ខែ8អីហ្នឹងក្តៅអញ្ចឹងប្រភេទផ្កាអស់នេះទៅចូលដល់ខែក្តៅវាងាប់ទៅវិញហើយបងប្អូនវានៅបានខែ4ខែ5នឹងឯងតិចណាមើលទូលីបពណ៌លឿងឯងបងប្អូនមានគ្រប់ម៉ាកមានស្រទាប់ច្រើនមានស្លឹកអង្កាញ់ចាស្រទាប់ផ្កាហ្នឹងគឺអង្កាញ់ជ្រួញនិយាយទៅមានចម្រុះតែម្ដងមកគុំនេះឃើញតែពណ៌លឿងឯងប៉ុន្តែម៉ូដគេខុសគ្នាស្រីយើងអ្នកណាខ្លះ fan ផ្កាទូលីបចាសម្រាប់ខាងគ្រួសារនាងខ្ញុំគាត់ fan ផ្កាទូលីបអញ្ចឹងមកផ្ទះយើងនឹងគឺថាដាំតែទូលីបនឹងឯងភាគច្រើនហើយផ្កាផ្សេងយើងទិញយកមកដាំតិចដែរចានិយាយទៅផ្កាអីក៏ស្រឡាញ់ដែរប៉ុន្តែស្វាមីនាងខ្ញុំគាត់ស្រឡាញ់ផ្កាទូលីបជាងគេអញ្ចឹងទិញយកមកដាំម្ដង1000គ្រាប់អីបងប្អូនហើយយើងមានដាំនៅចំការក្រោយផ្ទះដែរដាំដើម្បីថតរូបលេងហើយអ្នកចិត្តខាងគាត់ឃើញអញ្ចឹងអីគឺគាត់មកសុំថតរូបឲ្យបងប្អូនគាត់ថាស្អាតហើយអញ្ចឹងយើងកាច់ឲ្យគាត់ឬក៏ឲ្យគាត់កាត់ផ្កាហ្នឹងយកទៅផ្ទះខ្លួនឯងគាត់ពេញចិត្តមួយណាគាត់ជីកយកទៅក៏បានដែរយើងដាំនៅចំការក្រោយផ្ទះហ៎ចាប់ផ្កានេះប្លែកដូចមេអំបៅអញ្ចឹងហើយពណ៌វាលាយគ្នាស្អាតមានបងគាត់សួរដែរថាផ្កាហ្នឹងយកទៅដាំនៅស្រុកខ្មែរដុះឬក៏អត់សម្រាប់នាងខ្ញុំពិបាកដាំបន្តិចទូលីបនេះព្រោះបើសិនជាបងប្អូនមានទូទឹកកកត្រូវយកវាទៅដាក់នៅក្នុងទូទឹកកកឲ្យវាត្រជាក់សិនជាតិត្រជាក់ខ្លាំងណាគឺដកចេញមកវាចាប់ដើមដុះតែម្ដងបងប្អូនមើលនៅខាងនាងខ្ញុំនេះកប់ដីប្រហែលជា5-6ខែហើយកប់ខែត្រជាក់ខ្លាំងធ្លាក់ព្រិលអីអញ្ចឹងដល់ពេលចាប់ដើមមានកម្ដៅនៅលើផ្ទៃដីមានភ្លៀងមានក្តៅអីគឺស្លឹកវាចាប់ដើមលាស់អញ្ចឹងយើងត្រូវធ្វើវាឲ្យដូចធម្មជាតិដែលបង្កើតវាមកចានាងខ្ញុំធ្លាប់ផ្ញើឲ្យម៉ាក់នាងខ្ញុំគាត់ដាំដែរប៉ុន្តែដុះតែស្លឹកបងប្អូនប៉ុន្តែប្រហែលជាមកពីខែយើងដាំហ្នឹងគឺចំពេលភ្លៀងខ្លាំងអញ្ចឹងវាអលួយមើមដែរហើយនាងខ្ញុំធ្លាប់ផ្ញើប្រភេទផ្កាមួយផ្សេងទៀតដុះផ្កាស្អាតហើយផ្កាពណ៌ស្វាយពណ៌ទឹកក្រូចនេះគេហៅ Freya នៅស្រុកជប៉ុននេះគេហៅអញ្ចឹងហើយទូលីបមកគុំនេះពណ៌រៀងទឹកក្រូចផ្កាវាធំក៏ប៉ុន្តែវារោយអស់បាត់ហើយបងប្អូនវាមានចេញមុនគេអញ្ចឹងទៅហើយផ្កាទូលីបភាគច្រើនពណ៌លឿងហ្នឹងឆាប់រោយដែរបើយើងទៅទស្សនាចំការផ្កាទូលីបវិញគ្រប់កន្លែងទេសចរឲ្យតែពណ៌លឿងគឺឆាប់រីកជាងគេអញ្ចឹងវារោយមុនគេហើយផ្កា Nemophila តូចផ្ទៃមេឃនេះស្អាតនាងខ្ញុំដាក់ព្រោះគ្រាប់ដាំចោលគ្រប់កន្លែងហើយវាដុះតាមចាកលៀតកន្លែងលាងដៃលាងជើងនាងខ្ញុំចេះតែព្រោះចោលទៅបងប្អូនកុំឲ្យដីវាខ្ទាតប្រឡាក់អញ្ចាំងអីចឹងណានេះទូលីបនេះស្អាតខ្លាំងមែនតើនាងខ្ញុំស្រឡាញ់ជាងគេឯងពណ៌នេះមានច្រើនពណ៌ចូលគ្នាមានពណ៌រៀងផ្កាឈូកលឿងចា
ហើយគល់វាចេញពណ៌ផ្កាឈូកកលាភៀងសប្លែកចាមានចុងពណ៌សលាយលឿងលាយផ្កាឈូកចឹងទៅចម្រុះមែនតែនមើលមកផ្លែតទៅដូចផ្កាអីគេបងប្អូនចាដូចចង់ស្តៀងផ្កាឈូកច្រើនស្រទាប់បន្តិចដូចចង់ស្តៀងផ្កាមូតាបន្តិចស្អាតហើយមួយវិញទៀតនាងខ្ញុំចង់ជំរាបថាផ្កាទូលីបនេះយើងដាំភាគច្រើនបានតែមួយឆ្នាំទេបងប្អូនកាយគ្រាប់វាមកចាពេលវាចេញផ្កាអស់ចឹងយើងកាយយកមកទុកមកប៉ុន្តែខ្លះទៅក៏រលួយបើយើងឆាប់កាយពេកបើយើងទុកនៅក្នុងដីមើមវាបំបែកចាបំបែកបានពី3ចឹងទៅតែតើទុកយូរទៀតទៅបានវាដុះមើមនឹងរៀងធំតែភាគច្រើនរាល់ឆ្នាំគឺយើងទិញយកមកដាំថ្មីរហូតនេះឥឡូវយើងដើរមកដល់ខាងក្រោយផ្ទះយើងធ្វើសួនតូចមួយទៀតចាមកប្រឡោះផ្លូវដើរខាងក្រោយហ្នឹងយើងរៀបចំដាក់ថ្មដុំគ្រួអីទីងទួយបងប្អូនចាតុបតែងចាចង់ឲ្យឃើញមើលទៅដូចជាសួនគេប្រណិតស្អាតនោះអញ្ចឹងក៏តុបតែងខ្លួនឯងស្វាមីនាងខ្ញុំគាត់ជួយតុបតែងយកដុំគ្រួពណ៌ខ្មៅហ្នឹងយកមកដាក់តម្រៀបជាមួយនឹងថ្មបន្តុបចាខាងនេះទូលីពណ៌ស្វាយលាយពណ៌សចាចេញផ្កាឈូកហើយខាងនេះវិញមិនដឹងជាផ្កាអីនេះស្អាតពណ៌រៀងស្វាយមានសក្អូបតិចដល់តែពេលទិញមកច្រើនពេកបងប្អូនអើយឈ្មោះផ្កាអត់សូវចាំទេប្លែកច្រើនមែនតែនគ្រប់មុខតែម្ដងហើយផ្កាមួយនេះគេហៅ clover ហើយបងប្អូននាងខ្ញុំចូលចិត្តខ្លាំងព្រោះស្លឹកវានោះមានឆែកមូវាមានដុះចាដាំពេញនឹងតែម្ដងនោះខាងនោះក៏វាមានដុះពណ៌ផ្កាឈូកតិចដែរហើយផ្កានោះវានៅបានយូរជាងគេទៀតណាបងប្អូនខែឲ្យតែត្រជាក់ល្មមហ្នឹងគឺវារស់បានហើយស្លឹកវាស្អាតខាងនេះពណ៌សលាយលឿងមកកញ្ចុំចាហើយខាងនេះវិញបែរទៅថ្ងៃចារីកអស់លីងនេះច្រើនសតួពណ៌ក្រហមនឹងឯងហើយនាងខ្ញុំដើរកាត់តាមគៀនលបងយកទៅដាក់តាំងក្នុងផ្ទះកាត់បានច្រើនដែរតើបងប្អូនដាំរាយគ្រាប់ពេញហ្នឹងអញ្ចឹងដល់ទៅដើរទៅកាត់ទៅបានទាំងធោយកមកតាំងក្នុងផ្ទះនេះមួយនេះក៏ស្អាតចាមួយនេះពណ៌ស្វាយលាយសចេញភីងផ្កាឈូកមិនទេហើយនេះខាងនេះផ្កាទូចនេះស្អាតដែរនាងខ្ញុំស្រឡាញ់ដែរឃើញផ្កាទៀបដូចស្មៅអញ្ចឹងប៉ុន្តែផ្កាឡើងញុកហ្មងបងប្អូនពេលខែក្តៅគឺវាងាប់អស់ហើយនាងខ្ញុំតំតដាំលើកទី1ចាំមើលខែល្ងាវាដុះទៀតអត់ចាមើលឆ្នាំក្រោយចាចេះតែថតវីដេអូទុកទៅបងប្អូនចាទុកអនុស្សាវរីយ៍ដែរនេះផ្កានេះឃើញប្លែកគេហៅផ្កាចង្គៀងគោមមិនទេបងប្អូនមើលទៅដូចនារីរាំរបាំបាឡេឃើញដូចគេស្លៀកសពុតអញ្ចឹងសពុតគេពណ៌ផ្សេងអញ្ចឹងទៅខាងក្នុងហើយខាងលើគេពណ៌ក្រហមអញ្ចឹងទៅអាហ្នឹងបើយើងមើលបច្រាស់បងប្អូនស្អាតណាស់ផ្កាហ្នឹងវាដុះតាំងពីខែ5ហ្នឹងរហូតដល់ខែ8 7 8អីក៏នៅតែចេញផ្កានេះ Nemophila ចាដុះច្រើនមែនតើណាបងប្អូននាងខ្ញុំយកមកដាំនៅហ្នឹងគឺកូនតូចព្រោះគ្រាប់ហើយដុះបែកមែកពេញនឹងនេះគឺកលាបវល្លិម្ដងចាកលាបវល្លិទូចពណ៌លឿងឆ្នាំនេះផ្កាអត់សូវបានច្រើនដែរបងប្អូនបានតិចល្មមព្រោះភ្លៀងជ្រុំគល់ទៅវារលួយកញ្ចុំផ្កាអស់លីងចាមកគយគុណផ្កាផ្ទះអ្នកចិត្តខាងម្ដងខាងក្រោយផ្ទះនាងខ្ញុំអ៊ំប្រុសជនជាតិជប៉ុនហ្នឹងគឺគាត់ដាំផ្កា Fuji នេះពណ៌ស្វាយក្លិនក្រអូបបងប្អូនបើអ្នកណានៅប្រទេសជប៉ុនឬក៏ធ្លាប់ទៅលេងប្រទេសចិនអីប្រហែលជាធ្លាប់បានស្រង់ក្លិនផ្កានេះក្រអូបឈ្ងុយឈ្ងប់ផ្អែមឆ្ងាញ់តែម្ដងហើយកន្លងឃ្មុំអីចូលចិត្តមកលឺរ៉ែពេញហ្នឹងចាឈរមិនស្រួលតិចហើយនេះផ្កា blueberry ចាដើមមកចង្អាមចេញផ្កាស្អាតណាស់ខ្ជូតហើយចេញផ្លែបេះបានញ៉ាំមួយចានដែរតាចារៀងជូរអែមខ្លះទៅក៏ផ្អែមចាតាមដើមមួយគេផ្សាំអញ្ចឹងឯងបានជាវាឆាប់ចេញផ្លែនឹងខ្ញុំភ្ញាក់ផ្អើលដែរតាស្មានតែ3 4ឆ្នាំទៀតអីបានវាចេញផ្លែឥឡូវវាចេញផ្កាបាត់ចេញផ្លែយើងដាំប្រហែលដើមដែរនៅក្រោយផ្ទះចេះតែដាំចោលបងប្អូនឲ្យតែមានកលុកកលៀតគឺដាក់ដាំខ្ទេចចាដាំពេញផ្ទះចាអរគុណច្រើនបងប្អូនសម្រាប់ការ follow មកកាន់ page លក្ខណៈ Life and Learn in Japan របស់នាងខ្ញុំចាឃើញបងប្អូនជួយ share like comment ហើយជួយ follow page របស់នាងខ្ញុំច្រើនមែនតើចានាងខ្ញុំសប្បាយចិត្តហើយអរគុណដែលបានគាំទ្រ
អ្វីដែលនាងខ្ញុំកំពុងធ្វើបងប្អូនមានចម្ងល់ចាមានសំណួរអីអាចសួរនៅក្នុង comment នាងខ្ញុំនឹងឆ្លៀតពេលឆ្លើយម្ដងមួយនៅក្នុងវីដេអូក្រោយៗចាអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយណាជំរាបលាទាំងអស់គ្នាបងប្អូនសូមសុខសប្បាយចា